តែផ្លូវច្បាប់ផ្លូវតុលាការផ្លូវកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលយើងអាចទាមទារទឹកដីយើងមកវិញទឹកដីហ្នឹងវាបាត់ហើយហ៊ុនសែនមិនអាចលាក់បាំងបានទេត្រូវទទួលស្គាល់ថាទឹកដីហ្នឹងវាបាត់ហើយ បាទ អញ្ចឹងដើម្បីទាមទារទឹកដីហ្នឹងមកវិញមិនមែនរឿងគណបក្សទេរឿងខ្មែរ បាទ ខ្មែរទាំងអស់ត្រូវរួបរួមគ្នាដើម្បីទាមទារទឹកដីមកវិញកាលមុនទាមទារអូប្រឆាំងថ្លៃឈ្លានពានប្រឆាំងឥឡូវឈប់ហើយរឿងរឿងអាឈ្លានពាននោះវាវាទៅជាបន្តបន្សំហើយឥឡូវដេញដេញសំខាន់ណាត្រូវទាមទារទឹកដីមកវិញសួរថាតើហ៊ុនសែនទាមទារទឹកដីមកវិញបានទេអត់បានទេពីព្រោះគាត់អត់ចេះប្រើផ្លូវច្បាប់ទេខ្លួនគាត់ធ្វើការសកម្មភាពគាត់នៅប្រឆាំងច្បាប់តាគាត់ចូលដៃជាមួយចៅអាហ្នឹងមិនគាត់ជាជនអូក្រិតជនអូក្រិតណាទៅទៅពឹងឲ្យតរះការជួយបានគាត់មិនអាចប្តឹងទៅសហប្រធាននៃសន្និសីទអន្តរជាតិទីក្រុងប៉ារីសស្ដីពីកម្ពុជាដែលនាំមកកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងពីព្រោះកិច្ចព្រមព្រៀងទីក្រុងប៉ារីសតម្រូវឲ្យប្រទេសកម្ពុជាមានរបបប្រជាធិបតេយ្យ បាទបាទ ទៅហ៊ុនសែនសម្រាប់លទ្ធិប្រជាធិបតេយ្យណាអត់មានគណៈបកប្រឆាំងរំលាយអស់ចាប់គេចាប់ឯងដាក់គុកអត់មាននរណាមានសិទ្ធិនិយាយស្ដីអីអានោះហ៊ុនសែនសម្រាប់លទ្ធិប្រជាធិបតេយ្យបោះឆ្នោតខ្លាំងខ្លាយតាមចិត្តអានោះមានន័យថាហ៊ុនសែនគាត់ខ្លាចកិច្ចព្រមព្រៀងទីក្រុងប៉ារីសកិច្ចព្រមព្រៀងទីក្រុងប៉ារីសអនុវត្តពេញលេញកិច្ចព្រមព្រៀងទីក្រុងប៉ារីសតម្រូវឲ្យមានការបោះឆ្នោតពិតប្រាកដនៅសម្បត្តិបោះឆ្នោតពិតប្រាកដនៅសម្បត្តិហ៊ុនសែននឹងចាញ់ ចាំង ចឹងហ៊ុនសែនគាត់ដឹងហើយគាត់ហ៊ុនសែនគាត់គាត់ដឹងហើយគាត់ដឹងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសតម្រូវឲ្យបោះឆ្នោតពិតប្រាកដបោះឆ្នោតពិតប្រាកដគាត់ចាញ់គាត់បាត់បង់អំណាចអញ្ចឹងគាត់អត់ចង់លឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែវាស្ដាយកិច្ចព្រមព្រៀងទីក្រុងប៉ារីសជួយយើងបានទឹកដីមកវិញបាទទៅបានយើងនិយាយថាខ្មែរទៅរួបរួមគ្នាទាមទារទឹកដីដែលយើងបាត់បង់ដែលថៃបានរំលោភយកយើងត្រូវទាមទារមកវិញតាមរយៈកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺហ៊ុនសែនធ្វើអត់បានទេយើងត្រូវទៅធ្វើខ្លួនយើង បាទបាទបាទគ្រូ ច្បងកំហ៊ុនអ្នកធ្វើកិច្ចការងារបរទេសហ្នឹងជាមួយនឹងសហគមន៍អន្តរជាតិតើគេឆ្លើយតបយ៉ាងណាខ្លះដែលឃើញមួយរយៈនេះបងកំហ៊ុនមិនមានញឹកមែនតែនជួបជាមួយនឹងក្រសួងការបរទេសច្រើនហើយមានអង្គការមួយដែលមានសមាជិករហូតដល់60ប្រទេសជាងគេបោះឆ្នោតគ្រប់គ្រងទៀត ចាអឺនឹងឯងដូចយើងឃើញហើយទឹកថ្មីបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាឯករាជ្យ3ដុល្លារកើតឡើងគឺយើងធ្វើទីការងារអត់បានឈប់ទេគឺស្ថាប័នហ្នឹងជាពិសេសកិច្ចការងារយើងធ្វើណាខាងព្រំដែនខាងកិច្ចការងារបរទេសទៅទៅអញ្ចឹងយើងដើរតាមក្រៅក្រៅប្រទេសហើយយើងបានផ្ញើទៅខាងសហរដ្ឋអាមេរិកយើងជួបជួបក្រសួងកិច្ចការបរទេសអាមេរិកមកតែដងអត់ដែរខានហើយនៅក្នុងនោះទៀតយើងនឹងជួបនៅប្រទេសហូឡង់អីជាដើមអញ្ចឹងក្នុងនាមជារដ្ឋាភិបាលកម្ពុជាឯករាជ្យ3ដុល្លារកាលណាគេជួបយើងបានតែគេទទួលស្គាល់យើងហើយ គាត់ថាទទួលជួបដូចទទួលស្គាល់អញ្ចឹង ចា តែបើគេអត់ទទួលស្គាល់គេអត់ឲ្យតម្លៃយើងគេជួបយើងធ្វើអី ចា ដឹងថាយើងតំណាងរដ្ឋាភិបាលកម្ពុជាឯករាជ្យ23ដុល្លារបើគេទទួលជួបមានន័យថាគេឲ្យតម្លៃ ចា ក្នុងឋានៈយើងតំណាងរដ្ឋាភិបាលហ្នឹងមានន័យថាគេមានតំណតំណងមួយរដ្ឋាភិបាលហ្នឹងហើយ ហើយជាពិសេសទៀតគឺគេខកចិត្តមែនទែននៅក្នុងប្រទេសកម្ពុជារាល់ថ្ងៃហ្នឹងគឺដោយសារតែដឹកនាំហ្នឹងគឺធ្វើឲ្យកើននៃការចោរកម្មគឺច្រើនទេហើយជាពិសេសហ៊ុនសែននឹងតែម្ដងហើយនឹងហ៊ុនម៉ាណែតហ្នឹងតែបង្កើតឲ្យមានចោរកម្មរហូតក្នុងប្រទេសខ្មែរមិនអស់ចិត្តឆ្លងទៅដល់ប្រទេសគេពេញពិភពលោករ ហូតដល់មានសង្គ្រាម រហូតដល់មានសង្គ្រាមទៀតរហូតទៅដល់ខាងឥឡូវនេះសហរដ្ឋអាមេរិកក៏ដូចជាប្រទេសអង់គ្លេសហ្នឹងបានដាក់ទណ្ឌកម្មមេនៅដែលជា advisor ជាអ្នកគ្រប់ទីប្រឹក្សារបស់ហ៊ុនសែនផ្ទាល់ agency ហ្នឹងតែម្ដងហើយខាតសហរដ្ឋអាមេរិក10លាន10 billion ដុល្លារជាងរួចទៅគេសាំងគេដាក់ទណ្ឌកម្មទៅ15 billion ដុល្លារនៃ agency ហ្នឹងហើយទ្រព្យសម្បត្តិ agency ទាំងអស់ដែលនៅក្នុងអង់គ្លេសក៏គេត្រូវដាក់ទណ្ឌកម្មអញ្ចឹងឥឡូវនេះអឺមិនធ្វើត្រឹមតែសហរដ្ឋអាមេរិកទេដែលមានការដាក់ទណ្ឌកម្មរហូតដល់អឺរ៉ុបហ្នឹងក៏ទាំងអស់គ្នានៅសហភាពអឺរ៉ុបហ្នឹងគឺអត់មានណាពេញចិត្តទាំងអស់ហ្នឹងគឺជាលទ្ធផលទាំងអស់ហ្នឹងហើយបងប្អូនខ្មែរត្រូវតែឈប់ភ័យឈប់ខ្លាចដើម្បីការពារបូរណភាពទឹកដីកុំឲ្យជនបរទេសដូចជាថៃហើយនិងយួនអីទាំងអស់ហ្នឹងធ្វើបាបខ្មែរឥឡូវយើងរតនារួចទេចុះទឹកក៏ចុះទឹកគេហៅអីពពើឡើងលើខ្លាឥឡូវបងប្អូនត្រូវធ្វើយ៉ាងម៉េចសួរសំណួរឲ្យឆ្លើយខ្លួនឯងមានតែរួមគ្នាយករឿងសិទ្ធិសញ្ញាទីក្រុងប៉ារីសដោះស្រាយតាមការការងារទូតអន្តរជាតិទេមានតែផ្លូវមួយនឹងគាត់ដោយមិនដាច់ប្រើលុយអស់មួយសេនហើយឬក៏ដាច់ប្រើគ្រាប់កំភ្លើងនាំតែប្រជាពលរដ្ឋស្លាប់តែហ៊ានវិរៈកងទ័ពហ៊ានស្លាប់ចឹងយើងត្រូវចូលរួមទាំងអស់គ្នាក្នុងនាមជាខ្មែរប្រើនៅសិទ្ធិសញ្ញាទីក្រុងប៉ារីស បាទ ត្រឹមត្រូវ100%ខ្មែរស្រឡាញ់ខ្មែរ វិហេង មានអីចា ណែហ្នឹងខ្មែរនៅស្រុកខ្មែរបាត់ដឹងឮដោយសារ North Carolina នៅ Lexington ដឹងរឿងទាំងអស់មុនអ្វីដែលយើងនិយាយទូទៅដឹងរឿងទាំងអស់ចេញទៅ Lexington អឺលោកប្រធាន នៅតាមបណ្ដាញសង្គមដំបូងឡើយដូចថាគេទទួលយកបានណាអារម្មណ៍ពងឈឺចាប់ជាមួយនឹងសៀមឈ្លានពានអីបាញ់ទាហានយើងអីសង្គ្រាមអីទាហានយើងឃើញទាហានយើងស្លាប់អីគេថាគេតន់ទទួលយកបានដល់ពេលឃើញបាត់ទឹកដីអញ្ចេះណា ច្បាស់ គេងាកមកមើលសកម្មភាពពួកយើងហ្នឹងគឺខ្លាំងណាស់ពីព្រោះអ្វីដែលយើងនិយាយកន្លងមកសុទ្ធតែជាការពិតព្រោះយើងនិយាយការពិតអត់មាននិយាយអឺជាវិថតនិយាយបោកប្រាស់អីទេដល់ពេលគេកលេចមកតាំងសង្គ្រាមពីរដងខ្ញុំចំណាំមើលណាសង្គ្រាមកាលថ្ងៃ24ដូចគ្នាដែរអាពងទៅនេះហ្នឹងគេបង្កើតឃោសអាប្រព័ន្ធឃោសនាគេគឺបង្កើតអាកំណត់ជាតិនិយមថាអូត្រូវតែបើស្នេហាជាតិតលតែគ្រប់គ្រងហ៊ុនសែនហ្នឹងហ៊ុនសែនហ្នឹងអ្នក ចេះអីណាសង្គ្រាមចេះអីនឹងខ្លាំងណាស់បើអត់ហ៊ុនសែនអ្នកណាទៅធ្វើសង្គ្រាមជាមួយសៀមអីអញ្ចឹងទៅណាអាហ្នឹងគេធ្វើឲ្យមនុស្សហ្នឹងគិតខុសគិតខុសយើងមិនមែនទៅប្រើអំពើហិង្សាជាមួយគ្នាប្រើធ្វើសង្គ្រាមមួយគ្នាហ្នឹងគេប្រើកិច្ចការទូតសម័យនេះដូចលោកប្រធានដូចបងកំពុនអីហ្នឹងគឺអ្នកជំនាញការទូតហ្នឹងគេប្រើតែទឹកមាត់ក្នុងការចរចាគ្នាយើងគ្មានបាត់ទឹកដីមួយចង្អាមហើយជីវិតទាហានរបស់យើងគឺអត់ស្លាប់ហើយជនភៀសសឹកអត់មានបាត់ផ្ទះចំបែងអញ្ចឹងឯងឥឡូវជាក់ស្ដែង ពេលដែលរឿងហេតុថ្មីថ្មីយើងមើលផែងថនឋានទៅនិយាយឡើងស្រួលហៅសិតលោកអ៊ំហៅសិតលោកអ៊ំហើយយើងអត់ទេយើងទៅប្រឆេះកំហឹងយើងទៅប្រឆេះកំហឹងថាក្មេងឆ្លើយបើសិនជាអត់ដូរនាយករដ្ឋមន្ត្រីទេគឺគេអត់និយាយមួយទេទៅធ្វើអញ្ចឹងសួរណាណាប្រឆេះកំហឹងហើយប្រទេសគេមួយដែលមានសេដ្ឋកិច្ចខ្លាំងជាងយើងយើងទៅធ្វើពលករគេ2 3លាននាក់ហើយយើងទៅនិយាយចឹងមួយគេ ហើយពេលដែលគេបំបែកបំបាក់ពួកថៃហើយដឹងមិនទេពួកអ្នកគ្រប់គ្រងគណៈបព្វជិជនគេនិយាយមិនទេគេទះដៃគេថាអង្គុយមើលគេឆ្លោះគ្នាហេគេធ្វើអញ្ចឹងណាតែពេលណាពេលគេរៀបចំផ្លាស់ប្ដូរមេដឹកនាំអីហើយគេដាក់យើងក្រឹបអាហ្នឹងគេសងសឹកមកយើងណាគេថាអូទៅបំបែកបំបាក់អឺអឺគ្រួសារគេគេមានអំណាចធំជាងគេមានអឺសេដ្ឋហ្នឹងហើយសេដ្ឋកិច្ច យើងច្បាស់ សេដ្ឋកិច្ច ជួយគ្រប់គ្រងច្រើន សេដ្ឋកិច្ចគេខ្លាំងជាងហើយយើងធ្វើដូចយើងដូចកូនក្មេងណាកូនក្មេងទៅចាក់កលេចមនុស្សចាស់ណាមនុស្សចាស់ធាក់ទៅធាក់មួយជើងទៅកាប់មុខអាហ្នឹងណា គាត់ថាឲ្យតាក់ស៊ីនថាតាក់ស៊ីនហ្នឹងអត់ចេះបដៅកូនទេ ហ្នឹងហើយ ឲ្យកូនស្រីតាក់ស៊ីនធ្វើនាយករដ្ឋមន្ត្រីណាបើតាខានហ្នឹងណាថាមកនិយាយស្អីដើមអីអត់លឺពីគាត់អីចង្អីចង្អាងអីទៅខឹងខឹងកូនទៅខឹងដល់ឪពុកជេរដល់ឪពុកទៀតស្រាប់តែប្រហែលថ្ងៃក្រោយសង្គ្រាមហ្មងយើងលេងផ្លាត់ស្នៀតណា ហើយរឿងកើតចេញពីហ៊ុនសែនរឿងទៅគ្រួសារថៈស៊ីននៃគ្រួសារហ៊ុនសែនហ្នឹងអញ្ចឹងហើយគេថាជំងឺគឺហ៊ុនសែនហ្នឹងហើយហើយពួកដូចបងសទ្ធីលើកឡើងបងសទ្ធីគាត់អ្នកតាមដាននយោបាយថៃស៊ីជម្រៅគាត់ភាសានយោបាយភាសា មានឡាស្ដាប់ទូរទស្សន៍ថៃហ៎ អូខ្ញុំស្ដាប់ហូតដល់លោកទៀតខ្ញុំ យល់យល់ទាំងអស់ ខ្ញុំស្ដាប់តាំងពីនៅក្មេងតាំងពីជំនាន់ថាក់ស៊ីនណាលោកទៀត ប៉ុន្តែឥឡូវឥឡូវនេះគាត់ ឥឡូវខ្ញុំស្ដាប់ប្រចាំ អញ្ចឹង ប្រចាំ ហើយយល់ទាំងអស់ហ៎ អឺខ្ញុំអាចស្ដាប់បានប្រហាក់ប្រហែលខ្មែរដែរបើគាត់ថា អញ្ចឹង អឺมันសរសេរมันបានល្អទេប៉ុន្តែគាត់ស្ដាប់ ស្ដាប់បានហើយ យល់ទាំងអស់លោកទៀត ពិនយកដូចថារូបភាពណារូបភាពពីសម្បត្តិភពយើងអត់កាន់ជើងអីណាទេយើងចង់ដឹងពីការពិត បាទ ថាការពិតការខូចខាតតំបន់នេះណាកាន់កាប់អីហ្នឹងចង់ដឹងការពិត បាទលោក ឥឡូវធ្វើបានទេគឺ ខ្ញុំខ្ញុំធ្វើតែលោកអឺខ្ញុំធ្វើវីដេអូបញ្យលហើយខ្ញុំធ្វើ ជួយផ្សព្វផ្សាយទៅ អូខេគេទទួលស្គាល់ការពិតអីតា ខ្ញុំ គេចេញគេចេញលិខិតរបស់រដ្ឋាភិបាលខ្មែរទទួលស្គាល់ដូចបងសុធីនិយាយ រូបភាពទៀងទាត់ណារូបភាពចាក់ចាក់ស្ដែងទៀងទាត់តំបន់នេះប្រាសាទនេះភូមិនេះឃើញយើងវាបាត់បង់មែនតែហ៊ុនសែនមិនចង់ឲ្យយើងដឹងណាយើងយកពីប្រភពណាយកទៅឲ្យតែការពិត បាទបាទហើយខ្ញុំស្រាវជ្រាវផែនទីរបស់វាហើយខ្ញុំយកធ្វើការបញ្យលព្រោះ7ខេត្តវាធំណាលោកពូអឺ7ខេត្តវាធំ7ខេត្តហ្នឹងណាដែលមានចំនួនខ្មែរហ្នឹងធំធំអញ្ចឹងចំណុចដែលវាយកបាន20កន្លែងជាងហ្នឹងវាមានច្រកខ្ញុំប្រែចូលទៅក្នុង Google Earth ហើយខ្ញុំប្រែពីច្រករបស់សៀមមួយមកច្រកដូចបឹងតកួនអញ្ចឹងទៅដូចខ្លងផែងអញ្ចឹងទៅខ្ញុំមកមើលខាងខ្មែរឃើញថាច្រកបឹងតកួនអញ្ចឹងខ្ញុំខ្ញុំដាក់បឹងតកួនអញ្ចឹងទៅ សៀមវាហៅផ្សេង ខ្ញុំសៀមគេគេហៅឈ្មោះផ្សេងណាតែយើងហៅឈ្មោះផ្សេងអញ្ចឹងហើយខ្ញុំធ្វើក្នុងវីដេអូខ្ញុំខ្ញុំធ្វើហើយ ប្រហែលថ្ងៃមកបានមានកិច្ចឈប់បាញ់ តែពជាឆ្មាសៀមថាម៉េចពជាឆ្មា ខាងស្រុកប្រទេសឆ្មា ហ្នឹងហើយ អឺអាហ្នឹងវា ប្រទេសច្បាស់លាស់ណាស់បងបងសូមបកប្រែ បាទឥឡូវឥឡូវឲ្យបងបងបកប្រែសិន OK អឺប្រទេសឆ្មាបើយើងនិយាយពីប្រវត្តិប្រវត្តិដែលជឿជាក់ប្រវត្តិនៃការពេទ្យខ្មែរសរិនទាំងអស់ បាទ ប្រាសាទប្រទេសឆ្មាពីដល់មកឈ្មោះអមរិនភិរៈបាទសម័យ2010អឺលោកជ័យមន្ទី7ណាដែលមកកសាងលោកកន្លែងនោះរួចមានជំនឿជំនឿអាសន្នរោគដូច្នេះគឺនាំនេះលោកភិក្តីគ្រប់សរិននឹងឯងភៀសខ្លួនទៅខ្មែរក្រកខ្មែរលើទាំងអស់អ្វីអ្វីទាំងអស់នេះស្នាដៃជ័យមន្ទី7គឺប្រាសាទបន្ទាយច្បារឬក៏ប្រាសាទបន្ទាយមីដែលគេដាក់ណាប្រាសាទទ្រព្យខ្ញុំលោកប្រធានខ្ញុំឃើញគូខ្ញុំនៅច្បាស់បាទច្បាស់ណាស់ ឥឡូវខ្ញុំ បាត់វងកញ្ចក់ បាទ នឹងតទៀត បាទឥឡូវនៅគេហៅខ្លងថេងខ្លងថេងណាខ្លងថេងនៅជាប់អាហ្នឹងវាភ្ជាប់ជាមួយនៅគុំខ្លងថេងមួយនេះភ្ជាប់នឹងថ្មពួកឯកគេស្មាស្រុកគេស្មាថ្មពួកហ្នឹងវាភ្ជាប់បដោយហ្នឹងប៉ុន្តែអាច្រកបឹងតពូហ្នឹងវាមានប្រាសាទមួយទៀតប្រាសាទពីរមានប្រាសាទកូនដំរីប្រាសាទក្រហមហើយនឹង អ្នកលោកប្រាកដណាអ្នកខាងបឹងត នេះ គួន សិនអ្នកស្រុកហ្នឹងឯងអ្នកស្រុកហ្នឹង អ្នកអ្នកបឹងតគួនលោកប្រាកដ ឯងជាប់ព្រំទល់ហ្នឹងប៉ុន្តែខ្ញុំមិនមែនអ្នកស្រុកហ្នឹងឯងដោយសារខ្ញុំស្រាវជ្រាវបាន បឹងតគួននៅចិត្តអូបែកជាន់បែរណាអូបីជាន់ណា អូអូបីជាន់នៅខាងនេះទេ ឃុំជោគជ័យព្រៃច័ន្ទជាប់ជាប់គ្នាណា តែអានោះអានោះទៅខាងជើងវិញ ប៉ុន្តែឥឡូវណាទស្សនភាពជាក់ស្ដែងណាតំបន់នេះតំបន់នោះបើមានរូបភាពណាយកពីទូរទស្សន៍ថៃទៅណាយើងឲ្យខ្មែរយើងបានដឹង បាទ ឮព្រោះខាងខ្មែរយើងអត់ព្រមផ្សាយ បាទ PBS ឯងផ្សាយ PBS បាទ ចុះខៅស្រុកស្គាល់ខៅស្រុ បាទខៅសុតខៅសុតបាទខៅសុតហ្នឹងគឺវាផ្សាយប្រចាំវាព័ត៌មានវាច្រើន លោកសុធីសូមកម្មសារលោកតែបានទេឥឡូវនិយាយអំពីប្រវត្តិបឹងតគួនលោកប្រាក់ខនលោកជួយលោកប្រធានលោកទៀតសូមអញ្ជើញបាទបកស្រាយអំពីបឹងតគួនគឺលោកនៅនឹងឯងបាទ បឹងតគួនខ្ញុំឆ្នាំពីគួនគួតនោះខ្ញុំបានទៅដល់នោះគួខ្ញុំនៅជប់ទល់ទល់ហ្នឹងគឺវារបៀបព្រំដែនរបៀបដូចជាកូនអូមួយអាធំទេអូច្រកតូចមួយហ្នឹងឯងគឺតែឆ្លងទៅអូទៅដីគេហើយហើយឆ្លងអូមកនេះដីយើងតែបើផ្សារក្រហមមិនផ្សារកូនដំរីហ្នឹងពួកថៃវាវាយមកដល់នឹងម្ដងប៉ុន្តែពួកធានយើងវាយបកទៅវិញហើយដាញ់ពួកវាទៅវិញហ្នឹង ឆ្នាំឆ្នាំណាពូឆ្នាំ នេះយេឥឡូវឥឡូវនេះនេះណា ខ្ញុំខ្ញុំ ថៃមិនដាក់ទងជាតិមកខាងបឹងពួននេះម្ដងហើយខ្មែរយើងវាយចូលទៅវិញបានទៅដកវិញបានតែដល់អារៀបនៅសម្រាប់ហ្នឹងថៃវាយសម្រក់មកយកបានវិញប៉ុន្តែបានតែពួនអត់ដល់ពូខ្ញុំទេហើយសត្វក្រហមដែលវាវាយយកបានមកហ្នឹងក៏វាយកអត់បានដល់នោះដែរសត្វក្រហមសត្វកុំដៃដែលថៃវាបានហ្នឹងណាហ្នឹងនៅខាងយើងតែឥឡូវនេះ ពាក្យពាក្យស្រោកយើងត្រូវប្រើណាចាប់ពីពេលហ្នឹងហ៊ុនសែនធ្វើឲ្យបាត់បង់ទឹកដីហើយ Yes sir ហើយទទួលខុសត្រូវធំណាធ្វើឲ្យបាត់បង់ទឹកដី បាទ ថាខ្លួនឯងអសមត្ថភាព បាទ ខ្លួនឯងគិតខុសខ្លួនឯងប្រថុយប្រឋានញ៉ែខ្លួនឯងប្រមាថអាប្រមាថហ្នឹងធ្ងន់ណាស់ណា ហ្នឹង ធ្វើឲ្យគ្រោះថ្នាក់ OK លោកប្រធានច្បាស់ជាងគេទៀត ពេញលោកធាន ស្ដាប់លោកប្រធានច្បាស់ជាងគេទៀត កើតនៅហ្នឹងដែរលោកពូជឿក៏ស្រុកកំណើតនៅហ្នឹងដែរលោកធាន បាទ ចឹងអ្នកស្រុកនៅហ្នឹងដែរ ពួកគណៈបកប្រជាជនគេនៅចុះស្ថិតិបងប្អូនដែលបាត់បង់ជាសម្បែងឬក៏បាត់បង់អ្វីអ្វីដែលជាទ្រព្យសម្បត្តិរបស់ប្រជាជនគេឲ្យធ្វើស្ថិតិទាំងអស់ថាគេនឹងសោកសំណល់សំណល់ប្រជាជនគេមិនស្រាយទាំងជាបន្តទៀតហើយ Yes sir ណែធ្វើចောင်းណាមួយទៀតជនភៀសសឹកណាធ្វើឲ្យរួចបំណុលហ៎មិនមែនតែគ្រួសារតែហ៊ានរងគ្រោះទេជនភៀសសឹកឲ្យគ្នារស់យ៉ាងម៉េចគ្នាបាត់បង់ដីធ្លីផ្ទះសម្បែងមុខរបរបានលុយណាទៅសងធនាគារគាត់ទៅរស់មិនបានទៅរស់អត់មានអីរស់ប្រចាំថ្ងៃផង ភាសាត្រូវត្រូវត្រូវតែឈប់បងបំណុល ទៅឈប់ឲ្យលើកលែងការ ភាសា ការសងបំណុលទាំង សងបំណុល ទាំងការទាំងដើម ធនាគារ ហើយហើយហើយមួយទៀតមួយទៀតលោកធានគ្រួសារទាហានជួមុខគ្រួសារទាហានជួមុខដើម្បីចាក់ទាហានឲ្យគាត់ងើបបាទគ្រួសារទាហានជួមុខត្រូវតែរួចបំណុលអញ្ចឹងទៅលោកធានគឺល្អហ្នឹងដុតទាហានមកគឺ ដែលណាគេនិយាយក្នុង live អញ្ចឹងឯង មិនជនជាតិច្រើន ទាំងអស់គ្នារឿងមួយ ស្ដាប់បងបងសិដ្ឋាបាទស្ដាប់បងសិដ្ឋា ឥឡូវយើងបិទ live អ្នកនរគ្នាក៏លោកយើងត្រូវការនិយាយអីនេះ អត់អីទេខ្លាច